ជំរាបសួរជំរាបសួរនេះគឺកញ្ញាសុធារាហើយនេះគឺជាលោកប៊ុនលីបាទជំរាបសួរបាទកញ្ញាសុធារាគឺជាតារាដែលយើងទើបបញ្ជ្រើសរើសបានបាទសម្រាប់ប្រធានបទជីវិតនឹងធម្មជាតិតែលោកត្រូវបញ្ចេញថ្មីដៃដើម្បីចូលរួមប្រគួតប្រជែងសម្រាប់ឆ្នាំនេះThank you.
សូមបង្កើនស្នាមញញឹមនិងភាពជឿជាក់ជាមួយមន្ទីរព្យាបាលថ្មីដួងសិន